សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំទើបតែស្ដាប់បានរៀននិងស្ដាប់ពីអត្ថបទមួយដែលនិយាយអំពី reparenting yourself reparenting yourself ប្រែថាការរៀនធ្វើជាឪពុកម្ដាយរបស់ខ្លួនឯងគេថាគ្មានអ្នកណាអាចជួយយើងបានទេក្រៅពីយើងខ្លួនឯងផ្ទាល់ឬក៏គ្មានអ្នកណាយល់ពីយើងទេក្រៅពីយើងខ្លួនឯងផ្ទាល់ការរៀនធ្វើជាឪពុកម្ដាយរបស់ខ្លួនឯងដូចជាការបង្គាប់ឲ្យខ្លួនឯងភ្ញាក់ពីព្រឹកឲ្យតាន់ពេលវេលាឬក៏ការមិនបណ្ដោយឲ្យកូនញ៉ាំស្ករគ្រាប់រហូតនៅពេលបើទោះបីកូនហ្នឹងគាត់ចូលចិត្តហូបស្ករគ្រាប់និងសប្បាយនៅពេលដែលកូនគាត់ហូបស្ករគ្រាប់ក៏ដោយឪពុកម្ដាយតែល្អក៏តែងតែបង្គាប់ឬក៏ព្រានបដៅកូនគាត់ឲ្យកូនគាត់ធ្វើទង្វើណាដែលចាំបាច់និងមានសារៈប្រយោជន៍ចំពោះកូនគាត់ក្នុងរយៈពេលវែងដូចជាបង្គាប់ឲ្យកូនគាត់ហូបអាហារដែលល្អមានជីវជាតិបង្គាប់ឲ្យកូនគាត់ចេះហាត់ប្រាណជាដើមពុកម្ដាយដែលល្អគាត់តែងតែបង្រៀនកូនគាត់ឲ្យចេះសន្សំលុយបើទោះបីជាកូនគាត់ចង់ប្រើជីវិតហឺហាឬក៏ប្រើលុយដើម្បីកាត់បន្ថយ stress អញ្ចឹងជាពិសេសលើនឹងទៅទៀតឪពុកម្ដាយដែលល្អគាត់តែងតែលងលោមនឹងថ្នាក់ថ្នមកូនគាត់នៅពេលដែលកូនគាត់ជួបបរាជ័យឬក៏ជួបវិបត្តិផ្លូវចិត្តណាមួយយើងសម័យមើលថាតើឪពុកម្ដាយគាត់នឹងធ្វើយ៉ាងណានៅពេលដែលកូនគាត់អាយុ4ឆ្នាំធ្វើខុសអ្វីមួយហើយគាត់កំពុងតែយំគាត់ប្រកាសជាទៅលងលោមហើយនឹងបញ្យល់ដើម្បីឲ្យកូនគាត់យល់ពីមូលហេតុហេតុនិងផលនៃរឿងនោះហើយនឹងធ្វើយ៉ាងណាឲ្យកូនគាត់បាត់យំនិងមានអារម្មណ៍ធូរស្រាលត្រឡប់ទៅអារម្មណ៍ដើមវិញការ reparenting yourself គឺជាការប្រែក្លាយពាក្យមិនល្អទៅជាពាក្យលួងលោមថ្នាក់ថ្នមលើកទឹកចិត្តប្រកបដោយក្តីមេត្តាដូចជាម៉ែឪរបស់យើងគាត់ធ្វើចំពោះយើងអញ្ចឹងទ្រឹស្ដីហ្នឹងក៏បានបញ្ជាក់ប្រាប់ថាការជេរបន្ទោសស្ដីបញ្ចោលខ្លួនឯងមិនមែនជាវិធីសាស្ត្រល្អដើម្បីឲ្យខ្លួនឯងរីកចម្រើននោះទេផ្ទុយទៅវិញយើងត្រូវចេះស្រឡាញ់លួងលោមនិងថ្នាក់ថ្នមខ្លួនឯងឲ្យបានគ្រប់គ្រាន់ផ្ដល់ក្តីមេត្តាឲ្យខ្លួនឯងឲ្យបានគ្រប់គ្រាន់ដើម្បីឲ្យជីវិតរបស់យើងដើរទៅមុខបន្តទៀតដើម្បីអនុវត្តទ្រឹស្ដីនឹងបានយើងត្រូវតែព្យាយាមគ្រប់គ្រងខ្លួនឯងតាំងពីរឿងតូចរហូតទៅដល់រឿងធំដូចជាពេលខ្លះយើងយំមិនមែនពេលខ្លះយើងយំវាអាចបញ្ជាក់ថាយើងកំពុងតែអោបលួងលោមខ្លួនឯងដើម្បីឲ្យខ្លួនឯងធូរស្រាលពីអារម្មណ៍មួយនេះឬក៏នៅពេលដែលយើងបដិសេធអ្នកដទៃគឺមានន័យថាយើងកំពុងតែការពារខ្លួនឯងចំពោះរឿងអ្វីមួយដរាបណាយើងអាចអនុវត្តឬក៏យើងអាចធ្វើជាឪពុកម្ដាយខ្លួនឯងបានកាន់តែល្អដរាបនោះយើងនឹងអាចរកក្តីសុខឲ្យខ្លួនឯងកាន់តែលឿនហើយយើងនឹងពុំចាំបាច់ទៅរកក្តីសុខពីអ្នកដទៃគ្រប់ពេលវេលាទេអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំគិតថាទ្រឹស្ដីហ្នឹងវាល្អហើយខ្ញុំនឹងសាកអនុវត្តមើលថាតើវាជាទ្រឹស្ដីដែលយើងអាចយកមកអនុវត្តបានអត់ហើយវាពិតជាធ្វើឲ្យយើងដើរទៅផ្លូវល្អជាងមុនបានអត់អរគុណទាំងអស់គ្នាបាយបាយ